នេះកែពួនណាស់អឺដាច់ពី hero អឺដាច់3 hero តែចាប់គេមុនខ្ញុំអឺមកបង Lancelot សូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ hero ម៉ាពីថ្ងៃនឹងដែរ hero ម៉ាយើងនេះបានច្រើនណាស់ហើយហ្គេមហ្នឹងមានរឿងមួយដែលស្មានមិនដល់ប៉ុន្តែនៅtrongវីដេអូអ្នកទាំងអស់គ្នាធ្វើឲ្យខ្ញុំនេះហួសចិត្តតែម្ដងអ្នកទាំងអស់គ្នាកុំភ្លេច follow page hero ម៉ាម្នាក់មួយផងហើយ lane យើងប៉ះលបងស៊ីឡុងអា level ទូចទូចនេះពិបាកលេងជាមួយគាត់ដោយសារគាត់ចាក់ឆ្កឹះចាក់ឆ្កឹះយើងនៅហ្នឹងហើយមើលតែគាត់ទៅមេតទៅយើងក៏មកយកអាសៀល turret នេះអស់មកកុំទុកអាហ្នឹងបាន300កាក់ដែរអ្នកទាំងអស់គ្នា ដើកក៏កើតអញ្ចឹងហើយគេនាំគ្នាដេញថ្លៃខាងណាមានសមត្ថភាពក៏បានដើកនឹងទៅតែបើអ្នកអត់ទៅហើយបត់តង្កអត់ទាំងដើកទៀតយើងដើរមិនទាន់ទាំងដល់ផងមានអ្នកដេញថ្លៃបដើបដើអញ្ចឹងការីតាឯងនេះអីបែកទឹកខ្ចាយនៅលបងសេឡុងមួយទៀតអីប្រែនលបងស៊ីឡុងឯងនឹងមាញ់រត់លឿនណាស់អីចាក់ឆ្កឹះចាក់ឆ្កឹះមកលបងស៊ីឡុងអីហើយយើបើកអាទីស្មានតែរត់រួចឯងចាំមើលមើលលបងឯងនេះរត់ដល់ណាលបងអី នាទីទី4 4មិនបត់កតាមម៉ានតិចនឹងតាមម៉ាននឹងបាក់ឆ្អឹងខ្ទេចហើយស្តេកយើងតែបាន100ជាងទេអញ្ចឹងយើងប្រឹងរោនតិចស្រាប់តែឃើញយប៉ិនេះបោះចៃមកអញអញពេញហ្នឹងយប៉ិឯងតែចូលមកខ្ញុំចាប់ឥឡូវហើយឥឡូវហ្នឹង2យប៉ិតាមម៉ានតិចនឹងតាមម៉ាដឹងតែទៅហើយអណ្ដាក៏ចេញមកអញ្ចឹងហើយយើងជួយគ្នាយើងយកអណ្ដាហើយអ្នកដែលបានអណ្ដាហ្នឹងគេទៅបាត់ហើយនៅសល់តែយើងហ្នឹងបើតមកតាងបាក់ឆ្អឹងខ្ទេច យប៉ិការតាមមុននឹងត្រូវម៉ាក់អត់ទាន់រៀងទេនៅចូលមកទៀតអស់នៅអស់ក្បាច់នៅជះទឹកដាក់គេឲ្យចង់រត់ឲ្យកែតាបែកទឹកខ្ចាយលបងស៊ីឡុងឯងហ្នឹងមុនហ្នឹងដាក់អាទីរត់អស់ហើយអញ្ចឹងមានអាទីណាមកដាក់រត់ទៀតស៊ីឡុងចាក់មកស៊ីឡុងចាក់ចាក់ចាក់ស៊ីឡុងចាំខ្ញុំម្ដងម្ចាស់គេអត់នៅអាបឹសគេនេះផ្អែមណាស់អញ្ចឹងហើយយើងសង្វាតយកឲ្យលឿនតិចមកតាមម្ចាស់គេមកតហ្នឹងបត់ករបស់គេឥឡូវហើយនិយាយមិនទាន់ផុតមាត់ផងលបងសឡុងនេះដាក់អាទីមកលឿនឆ្កើតអញ្ចឹងហើយជន់សបកចេកទាំងគាត់ទាំងយើងអញែអញ៉ៃបែកម៉ាំពេញហ្នឹងថែមទាំងលបង Lancelot នេះមកទៀតប៉ុន្តែ Lancelot នេះអ្នកនរគ្នាគាត់ចេះលេងលេងល្អរបស់គាត់នេះយើងក៏មកដល់ល្មមអញ្ចឹងហើយយើងរកគាត់វិញមិនឲ្យលបងសឡុងអស់អាទីរត់ឡើងចាក់ឆ្កឹះមកលបងបត់កមួយទៅលបង Lancelot ឯងនេះក៏អត់រួចខ្លួនដែរស៊ីងស៊ីងលបងស៊ីងស៊ីងមិនឲ្យពាក់ចៃអស់គ្នាអស់ចៃមុនហ្នឹងយើងយកបើគេអត់បានសម្រេចអញ្ចឹងហើយយើងមកយកបើគូសិនហ្មងទៅប៉ុន្តែយើងដូចមករំដោះគ្រួយគូសិនអញ្ចឹងអ្នកទាំងអស់គ្នាដឹងជាពាក់ការីតានេះអពូនតាំងពីអង្កលអញ្ចឹងហើយកម្រុតជាពាក់អឹមអឹមគេមកដល់ល្មមយ៉ាមកវិញទៀតបែកទឹកខ្ចាយអញ្ចឹងមករបស់ស៊ីឡុងដល់ពេលវេលាដែលយើងត្រូវទូទាត់ជាមួយគ្នាហើយកញ្ញាការីតាឯងនេះកែពួនណាស់ដាច់ពី hero ដាច់3 hero យ៉ាយ៉ា triple kill triple kill មីនីអេកនៅណាបកគលខ្លួនមកតែដូចខ្ញុំបានប្រាប់ចឹងអ្នកទាំងអស់គ្នាអើយថា Lancelot គាត់នេះចេះលេងហើយហ្គេមនេះដូចលេងបិទពួនចឹងសត្វតអ្នកពួននាងពួនឯងនៅធ្វើអីបាក់ចាញ់ខ្ទេចតែប៉ុណ្ណឹងយើងដឹងពីអនាគតយើងមិនបើយើងឃើញស៊ីឡុងនេះលឿនឆ្កើតមកហើយហ្នឹងការីតាហ្នឹងដាក់បត់កគូសិនតបានមែនណាតោះតែងតមុនតែងចាប់គេមុនខ្ញុំមកបង Lancelot ហើយកញ្ញាមេឃឯងមិនព្រមទៅផ្ទះបត់កប Lancelot ទៀតឡើយហើយថាមែនមែនគ្នាគេកំពុងតែយក lord អញ្ចឹងហើយយើងដាក់មនអត្រាមនត្រាឲ្យតែងយើងបើតបយើងដាក់តាមម៉ាដាច់3 hero តែមានអ្នកណាអ្នកទាំងអស់គ្នាការគិតវាមិនដូចការពិតឡើយនេះអ្នកទាំងអស់គ្នាកន្លែងដែលខ្ញុំហួសចិត្តអឹមអឹមយើងបាញ់គេដាច់2 hero ហើយហើយគាត់មិនព្រម recall មកផ្ទះបើគាត់ឃើញ Hanabi គេនៅក្រោមអីហ្នឹងមកដើរបាញ់ Hanabi គេជន់ចៃសេលេណាបត់កក៏គិតថាមិនអីដែរដោយសារមេឃយើងចេញយើងក៏ប្រាប់គាត់ថាមុនហ្នឹងមិន recall ដើរមកផ្ទះធ្វើអីឥឡូវតែតសេប្រាប់គាត់នោះភ្លេចមើលមេឃយើងចេញមកហើយមានឯណានៅគៀងស្ញែងនៅហ្នឹងអត់ព្រមមក clear lane មកទប់ចឹងហើយមានតែចាញ់